ញោមម្នាក់ប្រហែលជាគាត់មានបញ្ហាច្រើនបាទគាត់សួរថាធ្វើយ៉ាងណាទើបជីវិតនឹងមានសេចក្តីសុខហើយមិនឲ្យមានបញ្ហាដូចគេទៅលោកតាអើយើងឲ្យដូចគេមិនដូចទេទាំងរូបរាងកាយទាំងចិត្តគំនិតហើយម្យ៉ាងទៀតទៅសំភាយបនសំភាយបាបយើងផ្សេងគ្នាអញ្ចឹងមិនអាចដូចគ្នាបានទេគេមិនសមបនច្រើនមកទៅគេមិនសូវជួបទុកច្រើនទៅមិនណាស់មានរឿងដោះស្រាយហ្នឹងរឿងរបស់គេទៅហើយយើងមិនចាំបាច់អូយឲ្យដូចគេមិនអាចដូចបានទេកុំចង់ដូចអីប្រឹងតែសាងល្អខ្លួនឯងទៅសំបុណ្យសំកុសលធ្វើចាំម៉ែចាំឪស្ដាប់ធម៌ស្ដាប់អាមានសតិបញ្ញារឹងប៉ឹងទៅរឿងដូចកុំគិតហើយយើងរៀនសូត្រពីគេបានប៉ុន្តែឲ្យដូចគេមិនបានទេខ្សែជីវិតនឹងវាផ្សេងគ្នាអញ្ចឹងអាសេចក្តីទុកតាមផ្លូវចិត្តនឹងវាកើតដោយសាររឿងយើងចេះតែចង់ឲ្យរឿងនឹងវាអញ្ចឹងមកហើយដល់ពេលវាមិនបានដូចចិត្តយើងគិតវាជ្រួលជាបល់វាមូវាម៉ៅអាលោភៈនឹងវាជាហេតុនាំឲ្យកើតទោសៈនឹងអាដូចថាចង់ចេះឲ្យវាមិនបានវាកើតទោសៈហើយចូលបន្ទាល់ថាហ្នឹងហើយបើបន់យើងមានគ្រប់គ្រាន់ការព្យាយាមយើងវាដល់កម្រិតទៅវាបានសម្រេចទៅអាហ្នឹងទទួលអើមើលឲ្យភ្នែកបញ្ញាចក្ខុហ្នឹងហ្នឹងឲ្យបនមានបានកុំឲ្យវែងជាមួយនឹងរឿងហ្នឹងហើយបើយើងប្រាថ្នាឲ្យវាមិនបានគ្រប់ទេអាហ្នឹងឲ្យថាម៉េចបនយើងវាមិនទាន់គ្រប់យើងព្យាយាមវាមិនទាន់ដល់រៀនតាប្រមតាហ្នឹងឯងធ្វើម៉េចជីវិតហ្នឹងវាអញ្ចឹងរស់ស៊ីទៅវាមិនមែនចេះតាបានចំណេញបានល្អប្រសើររហូតដោយការគិតទេខ្ញុំកណ្ដាលមកភាពធ្លាប់ជួបអ្នកដែលគិតថាវាចំណេញហើយបើកហាងកខ្វេពុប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 ជួលផ្ទះជួលដីអស់ចុងក្រោយអស់មួយសែនដុល្លារមែនតិចតួចខាតឡុងចុងខូចចិត្តកើតជំងឺមានបញ្ហាផ្លូវចិត្តបដាយអាហ្នឹងសេចក្តីប្រាថ្នាហ្នឹងវាខ្ពស់ពេកដល់លទ្ធផលវាអត់បានអាហ្នឹងនាំឲ្យកើតទោសក្បួនពេតក៏អញ្ចឹងក្បួនធរក៏អញ្ចឹងដូចគ្នាដែរអញ្ចឹងតើតើមានបច្ចេកទេសបញ្យលខ្លួនឯងថាហ្នឹងធ្វើម៉េចវាត្រូវជួបអញ្ចឹងដោះស្រាយឲ្យទៅមុខទៀតណាបើនៅក្នុងនិយាយក្នុងនៃអ្នករស់ស៊ីដួលឲ្យត្រូវចេះងើបវិញណាវាមិនប្រកាសថាបរាជ័យហើយយើងបរាជ័យមួយជីវិតទេយកនឹងវាជាមេរៀនជាបទពិសោធន៍ហើយទៅមុខទៀតវិញនិយាយនៅក្នុងធម៌ថាហ្នឹងឯងយើងបន់វាមិនទាន់ដល់ងើបឡើងប្រាំងតទៅទៀតមានវិរិយៈសេចក្តីព្យាយាមហើយមានបញ្ញាផងសម្រាប់ធ្វើការងារលើក្រោយมันជាខុសគ្នាប្រមាណទេក្នុងធម៌អាហ្នឹងក៏មានសម្ដែងអញ្ចឹងដែរហើយក៏លោកមានសម្ដែងពីហេតុនាំមានសេចក្តីសុខរបស់កុហកហ្នឹងមានតាំងពីលុយកាក់ចាយបានគ្រប់គ្រាន់មានចំណេះចំណាញមានមុខរបរធំធៅមិនជាមនុស្សប៉ោឡែអត់ការធ្វើទេអាហ្នឹងមិនសុខទេ
លោកហៅថាអដ្ឋិសុខប្រកបវិជាការងារចំណេះជំនាញចំណេះដឹងតាមតើទី1ទី2ភោគសុខរហោបានមកប្រើប្រាស់ឲ្យបានសំរុំកុំជីខ្ជះខ្ជិលខ្ជិលខ្ជិលកុំដើរប៉ោឡៃផឹកស៊ីវាសុបាយមកផ្លែតប៉ុន្តែវាកើតទុកយូរហ្នឹងចាំម៉ែចាំឪចាំកូនប្រពន្ធទុកដាក់តាមទៅសម្រាប់ពេលឈឺជាអីចឹងទៅទី3អាអ្នកណាក់សុខកុំសូវលោបលន់ដើរចពាក់វាន់កគេអាហ្នឹងវានាំឲ្យវិបត្តិបញ្ហាដោះមិនចេញរត់ចោលស្រុកចោលគុណចោលកូនចោលប្រពន្ធទៅវេទនាមិនសុខទេថាត្រូវខ្ចីមកអាចមានមុខរបរស៊ីអីសងវិញចឹងទៅកុំឲ្យខ្ចីមកគាត់ណាហឺហាប៉ុន្តែខ្ចីច្រើនពេកលោបលន់ពេកហ្នឹងមានបញ្ហាច្រើនណាស់ដាក់ពន្យាគារមកសេដ្ឋកិច្ចធ្លាក់ឬក៏អ្នកជួលរត់ទៅអស់ទៅអាហ្នឹងកើតទុកហើយមើលកាន់ណៃនៅកំពង់សោមអីជាដើមហ្នឹងអ្នកកើតទុកដោយសារជាពាក់លុយធនាគារហ្នឹងមិនស្ទើរទេអញ្ចឹងសង្កេតសុខទី3អ្នកណាក់សុខអញ្ចឹងត្រឡប់មកវិញថាមិនមែនថាមិនឲ្យខ្ចីទេបើគាត់ថាប្រមាណខ្លួនផងកុំឲ្យលួងទី4និយាយពីសុខព្រោះវាស្លាស់វាសบายចិត្តវាមិនមានទូមនោះទូមនិញអត់មានអកុសលអីក្នុងចិត្តច្រើនណាវាមានសតិមានបញ្ញាមានសទ្ធាមានចិត្តមេត្តាមានចិត្តល្អរស់រាយរាក់ទាក់មិនអោបភ្លើងមិនអោបកំហឹងទេមានបញ្ញាស្មារតីអានឹងពិបាករោក្នុងធរហ្នឹងក៏សំដែងថាសេចក្តីសុខ3ខាងលើសុខព្រោះមានទ្រព្យសុខព្រោះចេះប្រើទ្រព្យអីត្រូវសុខព្រោះមិនជាពាក់លុយគេហ្នឹងអាចរកបានងាយជាងមិនមែនថាស្រួលទេប៉ុន្តែវាងាយជាងអាសេចក្តីសុខទី4ដោយសារខ្ញុំគិតថាភាពគឺធ្លាប់ជួបច្រើនអ្នកដែលមានទ្រព្យចាយមិនអស់ប៉ុន្តែមានទុកនោះទុកគួរឲ្យអាណិតគាត់នឹកឃើញថាមានទ្រព្យប៉ុណ្ណឹងហើយនៅមិនសុខអាហ្នឹងវាខ្វះការអប់រំចិត្តខ្វះសតិបញ្ញាស្មារតីនៅខាងក្នុងបាក់ភាពតិចតជុំហើយដល់អីចឹងវាអត់សុកគាត់ប្រាប់ទៅព្រះអង្គអើយគេមើលមកពីក្រៅនឹងកណាដូចជាអស់ចាដូចជាសុកណាស់ប៉ុន្តែមកនៅជាមួយបានដឹងថាកណាកើតទុកប៉ុណាអាហ្នឹងវាមានន័យថាយើងពឹងផ្អែកជាអីសុកទៅលើរបស់ខាងក្រៅទាំងអស់ពេកមិនបានទេត្រូវមានពេលចេះអប់រំចេះទទួលស្គាល់ការពិតចេះកាត់បងអារឿងរ៉ាវដែលហួសទៅហើយអីចឹងទៅកុំឲ្យវានៅសំពីងសំពូងពេកអានឹងស្ដាប់ធម៌ស្ដាប់អាចម្រើនសមាធិអញ្ចឹងអានឹងទើបធ្វើឲ្យចិត្តនឹងវាបានត្រជាក់ត្រជុំល្អអនុមោទនា ធ្វើគុណបានទោសអ្នកខ្លះខំជួយគេអស់ច្រើនណាស់ស្រាប់តែទទួលរឿងមិនគួរគប្បីត្រឡប់មកវិញខំជួយគេអស់លុយអស់កាក់អស់ពេលវេលាមិនស្ទើរទេតែចុងក្រោយដល់ត្រើយសោយគូដាក់បើអ្នកជួយអ្នកដទៃ
ទម្លាប់តាំងចិត្តជួយគេដោយចិត្តស្អាតបរិសុទ្ធចង់ឲ្យគេបានសុខមិនចង់បានការតបស្នងត្រឡប់មកវិញទេអ្នកបានបុណ្យច្រើនហើយមិនសូវខកចិត្តទេបើអ្នកធ្វើល្អហើយគេដឹងគុណអ្នកជាបុណ្យរបស់គេតែបើគេមិនដឹងទេឬពេលខ្លះគេរំលឹកគុណដាក់អ្នកថែមទៀតនោះជាបាបរបស់គេចំណែកអ្នកបានធ្វើបុណ្យរួចហើយមិនប្រកាសថាមនុស្សដែលយើងជួយនឹងតបស្នងសងគុណយើងវិញទេតែបុណ្យអ្នកនៅតែជាបុណ្យរបស់អ្នកថ្ងៃណាមួយបុណ្យនឹងឲ្យផលវិញមិនខានហើយអាចជាអ្នកដតីផ្សេងទៅវិញទេដែលជួយអ្នកនោះបើអ្នកជួយដោយសេចក្តីប្រាថ្នាចង់បានការតបស្នងសងគុណមិនសូវបានបុណ្យទេតែបើជួយដោយអនុគ្រោះដោយចិត្តមេត្តាជួយដោយសុទ្ធចិត្តអ្នកបានទាំងសប្បាយចិត្តបានតែបុណ្យច្រើនThank you.